ខួរក្បាលស្ទើរពេកយប់ក៏មិនបានដេកព្រោះតែនឹកគេមិនសល់ចិត្តដែលទុំនេះគិតពីគេគ្រប់នាទីត្រនិចនាលីកាដាលចង់មើលវល់ថយក្រោយខ្លាំងណាស់ baby ត្រឡប់ហើយរួចលុបគីចាប់ពីពេលយើងផ្ដើមស្នេហ៍មនុស្សមកអរពីស្ដុកហើយមែនទេហើយរវេខ្ញុំជួបតែរឿងខំមកណងរាល់ដងមិនចង់ក៏នៅតែជួបតែចង់មានលិបេដងអ្នកណាខនជើញហើយស្ដល់គំនិតមនុស្សមិនវាបងប្អូនអងនេះបាត់ថ្មីរបស់កូនប្រុសរបស់ខ្ញុំដូរ៉ាបាត់អឺកូនប្រុសទី2ចិត្តចេញហើយហើយសម្រាប់ខ្ញុំផ្ទាល់ខ្ញុំមានអរខ្ញុំសប្បាយចិត្តបានស្ដាប់បាត់នេះគឺអឺអត់នឹងស្មានថាកូនខ្ញុំក៏អាចជិះបានល្អបាទល្អដល់ថ្នាក់ហ្នឹងអញ្ចឹងសង្ឃឹមថាបងប្អូននឹងគ្រប់ត្រហើយនឹងអឺឆ្លាញ់បាត់ជំនាញបាត់នេះទាំងអស់គ្នាថ្ងៃបាត់ជំនាញទៅមកបាត់នេះជូនដល់បងប្អូនអរគ្នាដែលកំពុងតែទស្សនាវីដេអូរបស់ខ្ញុំហើយឥឡូវនេះខ្ញុំកំពុងធ្វើដំណើរទៅវិលវែងជាមួយនឹងភរិយារបស់ខ្ញុំហើយអ្នកដែលថតនឹងគឺយាយដាបងប្អូនបាទជម្រាបលាបាយបាយ